បើយើងទៅមើលពីពលករខ្មែរដែលវិលត្រឡប់មកពីប្រទេសថៃវិញនៅក្នុងអំឡុងពេលដែលប្រទេសជិតខាងមានការរាតត្បាតនៅ COVID-19 នៅក្នុងសហគមន៍នោះក៏សម្គាល់ដែរថាខេត្តបាត់ដំបងគឺជាខេត្តមួយដែលជាប់ទៅនឹងព្រំប្រទល់ជាមួយប្រទេសថៃដែរហើយថ្មីៗនេះគឺមានពលករប្រមាណជាង 4,000 នាក់ដែលវិលត្រឡប់មកពីប្រទេសថៃវិញតាមច្រកនានាចូលដែលជាប់នឹងខេត្តបាត់ដំបងនេះចូលមកក្នុងខេត្តនេះហើយពលករប្រមាណជាង 2,000 នាក់ដែលបានធ្វើចត្តាឡីស័កនោះក៏បានបញ្ចប់នៃការធ្វើចត្តាឡីស័ករបស់ខ្លួនដោយជោគជ័យហើយបានវិលត្រឡប់ចូលទៅក្នុងសហគមន៍ជាបណ្ដាវិញហើយហើយបើយោងទៅតាមរបាយការណ៍របស់រដ្ឋបាលខេត្តបាត់ដំបងបានបង្ហាញថាចាប់តាំងពីមានការឆ្លងរាលដាល COVID-19 ក្នុងសហគមន៍ប្រទេសថៃមកគឺសម្រាប់ខេត្តបាត់ដំបងមានពលករដែលវិលត្រឡប់មកវិញនឹងជាង 4,100 នាក់ហើយពួកគេតម្រូវឲ្យធ្វើចត្តាឡីស័កតាមការកំណត់យើងបានបញ្ចប់ឲ្យវិលត្រឡប់ទៅផ្ទះវិញជាង 2,700 នាក់ហើយដូច្នេះនៅសល់ក្នុងមណ្ឌលចត្តាឡីស័កចំនួន 1,120 នាក់របាយការណ៍បន្ថែមថាពលករទាំងនោះត្រូវបានមន្ត្រីសុខាភិបាលយកសំណាក់ចំនួន4,096នាក់នៅក្នុងលទ្ធផលអវិជ្ជមានសរុបគឺ3,895នាក់និងលទ្ធផលវិជ្ជមានចំនួន17នាក់តែបានជាសះស្បើយនិងបានវិលត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ខ្លួនអស់វិញហើយបច្ចុប្បន្ននៅខេត្តបាត់ដំបងគឺមានមណ្ឌលចត្តាឡីស័កចំនួន11នៅក្នុងស្រុកកំរៀងស្រុកសំពៅលូនស្រុកភ្នំព្រឹកស្រុកបវលស្រុកថ្មគោលសំឡូតឯកភ្នំបាណន់មន្ទីរពេទ្យបង្អែកខេត្តរតនមន្ទីរពេទ្យបង្អែកខេត្តស្រុករតនមណ្ឌលនិងស្រុកម៉ុងរុស្សីជាដើមអ្នកស្រីសឹមស៊ីសូលីដែលជាប្រធានមជ្ឈមណ្ឌលការងារខេត្តបាត់ដំបងបានឲ្យដឹងដែរថាបច្ចុប្បន្ននៅក្នុងខេត្តបាត់ដំបងក៏មាននៅការងារជាង500កន្លែងដើម្បីត្រៀមសម្រាប់ផ្ដល់ជូនដល់ពលករពលរដ្ឋឬក៏សិស្សនិស្សិតដែលគ្មានការងារធ្វើក្នុងអំឡុងប្រឈមនឹងបញ្ហា COVID-19 នេះដែលការងារទាំងនោះគឺមាននៅតាមស្ថាប័នឯកជនដូចជាមីក្រូហិរញ្ញវត្ថុអង្គការហាងលក់ទំនិញនិងកន្លែងជាច្រើនទៀតអ្នកស្រីបានឲ្យដឹងទៀតថាការផ្ដល់ការងារនេះគឺចាប់ពីអាយុ18ឆ្នាំឡើងទៅដោយមិនគិតពីកម្រិតវប្បធម៌នោះទេតាមលទ្ធភាពឬសមត្ថភាពរបស់បុគ្គលម្នាក់ម្នាក់អ្នកស្រីបានអំពាវនាវដល់ប្រជាពលរដ្ឋពលករសិស្សនិស្សិតជាដើមដែលពុំទាន់មានការងារធ្វើអាចធ្វើការតំណាក់តំណងមកវិជ្ជាមណ្ឌលការងាររៀងរាល់ម៉ោងធ្វើការឬតាមប្រព័ន្ធទូរស័ព្ទដើម្បីសាកសួរពីកន្លែងការងារគណៈដែលខេត្តនៅជិតបាត់ដំបងដែលគ្មានវិជ្ជាមណ្ឌលការងារទេនោះក៏អាចតំណាក់តំណងមកកាន់ខេត្តបាត់ដំបងបានផងដែរ